ច្បាស់ហើយក្រោយលោកភៃវណ្ណថាចំចំបែបនេះលោកដួងឆាយទំលាយរឿងខ្ទេចគ្មានសល់ដើមរឿងនឹងគឺវាបែបនេះបងប្អូនជិះទីគ្រប់រອບអានលោកដួងឆាយទ្រាំមិនបានឥឡូវនេះទំលាយរឿងខ្ទេចអស់ហើយរឿងរ៉ាវនឹងគឺចាប់ផ្ដើមងងអំពីការបដិងផ្ដាល់ក៏ដូចជាលោកទៅលេងកូនមិនបានជាដើមហើយនៅក្នុងសកម្មភាពនេះលោកដួងឆាយបានលើកឡើងបង្ហោសសាជាសាធារណៈ នឹងសំដែងនៅការមិនពេញចិត្តយ៉ាងខ្លាំងដែលធ្វើឲ្យហ្វេនហ្វេនជាច្រើនពិតជាមានការចាប់អារម្មណ៍មែនតើនៅមួយរយៈចុងក្រោយនេះរឿងនេះហាក់បីដូចជាចាប់ផ្ដើមតទៅ phía បន្តទៀតហើយក្រៅពីដែរលោកដួងឆៃបានប្រកាសជាសាធារណៈរឿងប្តឹងម្ដាយរបស់ខ្លួនដែលអតីតភរិយាបាននៀបចំពះពួនជាមួយនឹងការប្តឹងការបំភៀននៅតុលាការសម្បត្តិជាដើមឥឡូវនេះ កំពុងតែធ្វើអោយម្នាក់ៗនឹងពិតជានឹងមានការចាប់អារម្មណ៍ថារឿងលោកដងឆៃគឺនឹងមានភាកបន្តទៀតហើយដូច្នោះកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតដំណឹងជាលោកដងឆៃទាំងត្រង់ពេកនិងពិបាកចិត្តនិងលាក់មុខទុកក្នុងចិត្តទៅនៅលើថ្ងៃទី13ខែសុភាឆ្នាំ2022នេះលោកដងឆៃបានទម្លាយ ការពត់មួយចំនួនដែលសម្រាប់ការឆ្លើយតបទៅនឹងជំងឺមហាជនដោយរៀបរាប់រយៈពេលប្រហែលថ្ងៃនៃការបង្ខំ stateter លើបណ្ដាញទំនាក់ទំនងសង្គមយ៉ាង website online ថាមានភ្លើងเติบមានផ្សែងរឿងគេប្តឹងខ្ញុំនិងម្ដាយខ្ញុំទៅកាន់តុលាការມັນចង់បង្ខំបញ្ចេញនោះទេពីព្រោះតែនីតិវិធីរបស់តុលាការក៏ប៉ុន្តែមួយចំនួនតូចផុតនោះគឺដូចជាអវិជាពេចហើយ គឺមិនអោយខ្ញុំជួបកូនកូនជាងកន្លះឆ្នាំហើយក៏មកប្តឹងខ្ញុំនឹងករណីពាក់ព័ន្ធជាមួយនឹងការបំភៀននៅសេចក្តីសម្ងាត់របស់តលាការដែលដាក់ករណីការបំភៀនប៉ុមមិនក៏ខ្ញុំនឹងមិនដែលប្តឹងសូម្បីតែមួយដងពីព្រោះថាមិនដឹងថាប្តឹងដើម្បីអ្វីហើយបានតបវិញថាបងប្អូនញាតម ទាំងអស់គ្នានិយាយស្របសម្រួលដើម្បីរោគសន្តិភាពជាមួយនឹងនាងអលត្តភាពហើយខ្លឹមសារដ៏ដែរបានបង្ហោះនឹងមានអត្តន័យបន្តថាបណ្ដងម្ដាយខ្ញុំពីបត់បំពេញលើលំនូវឋានទាំងតេដីម្ដាយរបស់ខ្ញុំជាអ្នកឲ្យនឹងមានផោះតាំងទាំងអស់បានដាក់ជូនទៅការតឡាការជាពិសេសនាងខ្ញុំនឹងអ្នកហៅក្រុមគ្រួសារឲ្យមកលេងនឹងសួរសុខទុក្ខកូនកូន នឹងចៅចៅរាល់ថ្ងៃដែលមិនដឹងថាចောင်းបានអអ្វីឲ្យពិតប្រកາດខ្ញុំនឹងមិនតន់មានគូអនាគតថាខ្ញុំនឹងគឺចង់ត្រូវរើគ្នាជាមួយនឹងនាងដល់ពេលឥឡូវគឺតាមប្តឹងខ្ញុំទៀតសូមឲ្យចប់ដោយសន្តិភាពគឺមិនតាមឆ្កេះរូបឬក៏ឆ្កេះគិលនីតិវិធីតឡាការរហូតចឹងទេពូមីងបងប្អូនពិចារណាតាមការគូ ហើយបងបងហោះជាលើកទី3នេះគឺដោយសារតែកំណែនៃ Facebook គឺមិនទាន់អាចបន្ថែមនៅក្នុងការលើកឡើងបន្ថែមទៀតបាននោះទេខ្ញុំដឹងខុសបានលែងលះដោយសនតិវិធីនេះហើយបានប្រគល់គ្រប់យ៉ាងគ្រប់យ៉ាងដែលចេញពីខ្លួនរបស់ខ្ញុំខ្ញុំចេញតែខ្លួនទៅទេក្រាន់តែខ្ញុំយកកូនដែរលេងតាមខេត្តក្រណោះហើយក៏សន្យាលុបបង្ហោះ វីដេអូឥឡូវប្តឹងខ្ញុំរហូតតាឲ្យខ្ញុំគិតយ៉ាងម៉េចនេះជាការលើកឡើងរបស់លោកដួងឆាយដូចចំណុចព័ត៌មាននេះមានប៉ុណ្ណាដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like